អ្នកល្អអាក្រក់អាស្រ័យទៅលើធម៌នៅនឹងខ្លួន បាទ សេពគប់ជាមួយធម៌ល្អ ចម្រើនធម៌ល្អនៅក្នុងចិត្តរបស់គាត់ គាត់នឹងក្លាយជាមនុស្សល្អ តែបំពេលដែលបំលែងធម៌អកុសលច្រើននៅក្នុងចិត្តរបស់គាត់ គាត់នឹងក្លាយជាមនុស្សដែលមិនល្អ។ ចឹងហើយបុគ្គលម្នាក់ល្អមិនល្អ ដោយសារសិទ្ធធម៌ដែលសេពគប់រាល់ថ្ងៃ ដែលចម្រើនរាល់ថ្ងៃ តើគាត់នឹងចម្រើនធម៌អី ចម្រើនអកុសលធម៌ ឬក៏កុសលធម៌? ចឹងហើយបានពុទ្ធត្រាស់ដឹង បានចែកចាយធម៌ នឹងចែកចាយធម៌ដែលព្រះសម្មាសម្ពុទ្ធនឹង ហើយនឹងសាសនាផ្សេងផ្សេងហ្នឹង ចែសាសនាផ្សេងផ្សេងក៏ចែកធម៌ដែរ តែគេអត់និយាយពាក្យធម៌អញ្ចឹងណា តែធម៌ដូចគ្នាទេ ក៏ប៉ុន្តែសាសនាផ្សេងផ្សេង ធម៌ក្នុងវត្តដាក់ពេលដែលស្លាប់ទៅ ទៅនៅជាមួយព្រះ ទៅផ្លែអីទៅឋានសួគ៌អញ្ចឹងទៅ ក៏ប៉ុន្តែព្រះសម្មាសម្ពុទ្ធមិនបដិសេធធ្វើពើល្អ តែប្រវាំងចុងក្រោយនិមិត្តពេលយើងចុតិបដិសន្ធិទៅ បើសិនជាហល់នឹងឲ្យមក យើងនឹងកើតនៅឋានសួគ៌មែន ក៏ប៉ុន្តែវាមិនរួចផុតចាកទុកទេ ព្រោះនៅទីណាក៏ដោយក៏គង់តែស្លាប់ទេ ឲ្យតែយើងកើត តែកើតហើយគឺរលត់ទៅវិញជាធម្មតា។ ឧទាហរណ៍ភ្នែករបស់យើងអញ្ចឹង ភ្នែកពេលដែលភ្នែកកូនង៉ែតធំម្ដងតិចម្ដងតិចម្ដង ភ្នែកយើងប្រែប្រួលរហូត។ ដំបូងភ្នែកយើងមើលច្បាស់ បន្ទាប់មកទៀតព្រិលទៅព្រិលទៅ រហូតកាន់តែចាស់ កាន់តែភ្នែកយើងភាពច្បាស់លែងច្បាស់ដោយកាលពីនៅក្មេង។ ព្រះអង្គឃើញទាំងការប្រែប្រួលហ្នឹង ដែលព្រះអង្គថាអនិច្ចំ បានថាវាប្រែប្រួលរហូត វាតាំងនៅអត់បានណា ទាំងអាសរីរាង្គកាយយើងក៏ប្រែប្រួលដែរ តែយើងអត់បានគិត អត់បានពិចារណាពាក់ព័ន្ធធម៌ទាំងឡាយនោះនឹងខ្លួនយើងទាំងអស់នឹង ស្អីក៏ដោយឲ្យតែកើតហើយវាតែងតែប្រែប្រួល អាហ្នឹងហៅអនិច្ចំហើយ។ ហើយទុក្ខំ ទុក្ខំហ្នឹងបានន័យថាវាតាំងនៅអត់បាន ទុក្ខំទុក្ខលក្ខណៈនឹងបានទុកលក្ខណៈ បានន័យថាវាតាំងនៅអត់បាន ទោះបីយើងសុខក៏ដោយក៏តាំងនៅអត់បានដែរ។ អញ្ចឹងបានថាវាពោពេញដោយក្តីទុក្ខហ្នឹង ចង់បានន័យថាអញ្ចឹង ទោះបីពេលដែលយើងមានសើចហ្នឹង សើចរហូតបានអត់? វាអត់បាន ស្អីក៏ដោយអត់នៅតាំងនៅបាន អាហ្នឹងគេហៅថាទុក្ខំ តាំងនៅអត់បានណា។ ទោះបីយើងនៅជាមួយប្រពន្ធយើងក៏ដោយ នៅបានរហូតអត់? តាំងនៅវាអត់បាន ស្អីក៏ដោយនឹងអញ្ចឹង ប្រិពុនក៏ដោយ អីក៏ដោយ និយាយរួមសបាយអីក៏ដោយ តាំងនៅអត់បានទេ វាតែងតែប្រែប្រួល មិនថាទុក្ខឬសុខ វាប្រែប្រួល។ ឥឡូវនិយាយពីស្អីមួយថាយើងសបាយ តើអាភាពសបាយនឹងតាំងនៅបានអត់? អនុស្សាវរីយ៍ល្អល្អនឹងតាំងនៅបានអត់? តាំងនៅអត់បាននឹងហើយ ដែលព្រះអង្គដាក់ថាទុក្ខំ បានន័យថាវាទុក្ខលក្ខណៈវាអញ្ចឹង ដែលតាំងនៅមិនបាន។ អនត្តា អនត្តាបានន័យថាមិនមែនខ្លួន មិនមែនខ្លួន សំដៅទៅលើថាអ្វីក៏ដោយយើងហាមឃាត់វាអត់បាន តែវាបង្កើតកើត ឲ្យតែបច្ច័យគ្រប់កើត ឲ្យតែបច្ច័យគ្រប់កើត ស្អីក៏ដោយ រឿងស្អីក៏ដោយ ទាំងភ្នែកយើងក៏ដោយ ឃើញរបស់ល្អមិនល្អក៏ដោយ ឲ្យតែបច្ច័យគ្រប់កើតទាំងអស់។